ចូលសិលីមានដាក់ទី9ស្ទីដែលនៅវិទ្យាល័យកម្ពុជាខ្ញុំស្ដីបាត់ជំនាញបាត់ក៏ទៅលើចូលថាសង្សារមួយខែ2ខែអូខេមានអារម្មណ៍ថាណៃហត់ឬស្នើមិនដឹងថាខ្ញុំខំគេដោយឬយ៉ាងណាសង្សារប៉ុនមកអ្នកមិនដែលបានយូរទេបានតែប៉ុនមកហើយគេប្រែចិត្តចង់បែកចង់មានមនុស្សម្នាក់ប្រកាសនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ក្បែរខ្ញុំមិនប្រែមិនបាច់ល្អគ្រប់យ៉ាងសុំតែជាងស្មងស្នើមនុស្សបែបនឹងមានទេសូមជួយប្រាប់ខ្ញុំផងណាសង្សារមួយខែពីរខែខ្ញុំជួបច្រើននឹងមកហើយតើពេលណាទើបនួមអើយជួបនៅដែលខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំព្រោះស្នេហាដុំដងពីរបាត់ក្រំនឹងម្ដងនិងលែងចេញតៃអូតាមចិត្តម្ដងនេះលែងឲ្យជីវិតជួបដុំអិនស្លានមិនបានយូរប្រកាសនៅម្នាក់ឯងក៏បានព្រោះខ្ញុំណែនចង់មានសង្សារមួយហើយ